ខ្សាច់នោះទៀតដៃស្រត់ដៃខ្សាច់ស្រត់វាចាប់អត់ចាប់ទេស៊ីម៉ង់ស៊ីម៉ង់រ៉ែលវាអត់ដៃចាប់វាអត់ចាប់កាឡាវារ៉ែលហ៎ណោយ៉ាមួយមកទេមកទៅមុខវិញទៅមុខវិញទៅមុខវិញខ្លាចខ្លាចវាបងប៉ាណាទៅមុខវិញសិនវាស៊ីម៉ង់អត់ចាប់ទេវាអែលអើទៅមុខទៅមុខវិញទៅមុខវិញសិនអូបងប៉ាណាទៅមុខទៅមុខទៅដៃវាស្រត់ណាដៃខ្សាច់ជួនណាវាស្រត់ដែរណាដៃវាផុយខ្សាច់ផុយកាប់លេខដាក់កង់ឲ្យស្រត់ទៅនោះអូវាឡើងស្មើដល់ឯទេអូខ្សាច់យីល្អមែនហ៎រុញកាតរុញកាតបាដៃស្រត់មករុញរុញអាកានដៃវាបុយតតិចតិចជុំតាំងចំណងជាប់ដល់ជុំតិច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 ជាប់ណាណាមកកូនយន់មករុញឈូសឲ្យទូឯណោះដល់យើងដាក់ទៅវានេះតែម្ដងវាឡើងចាល់ណាបើយើងដាក់មកកូនយន់ក៏រុញវាទៅទូឯណោះចាស់មែនហើយអានេះមកពលុះតែម្ដងមកវាចាល់មកសាប់ផ្ទះលិចទឹកអើងមកហោះសំណេះនេះមកហើយមកបិទប្រូហើយតម្លេះខ្សាច់ឡលខ្សាច់មកខ្សាច់នេះបោកបានណាបោកបោកអូនទីពេកមកកណ្ដាលតិចតិចតិចដែរអូនទីពេកមកកណ្ដាលបោកតិចត្រឹមនេះមកណារើអាឈើណោះទេលិចទឹកទេលិចទឹកទៅមីងអោយមករុញអោយរុញអាកាសវាសាទី1ខ្សាច់វាផុយខ្លាំងវាផុយខ្លាំងទៅវាស្រន់យ៉ាវាសាច់វាផុយខ្លាំងផុយទៅវាកង់វាកាប់លិចទេលិចទឹកទៅដាក់ខ្សាច់ថែមបានអានេះវាផង់វាផលចាអស់កញ្ជើសាកមកទៀតតអើយជាប់ហើយផលវាផុយណាផុយខ្លាំងបានបាននៅសររៀបចំប្រព័ន្ធអនចាស់ខ្ញុំយកបានបាទខ្ញុំយកអស់តាអ
វានេះស៊ីម៉ង់ដល់ពេលស៊ីម៉ង់ទៅវាតែវាតែចាប់អានេះក្លាបអានេះវាជាមួយស៊ីម៉ង់វារអិលយកមកឈូសដីខ្សាច់អមីងវាជឿមដោយសារវាវាដីខ្សាច់វាស្រន់ត្រួសធឹងអីទេត្រួសបើបែរធ្វើខ្លួនឯងមួយកន្លោធ្វើខ្លួនឯងបានទីគេធ្វើមិនអីខោហឺតែមិនធ្វើអារៀងកន្លោអីទេវាតូចចាំឃើញណាបានឯងទៅតើឯងថាអត់ថ្ងៃកូនឡានតាហ៊ានទី1អាកូនឡានតាហ៊ានតែចង់ក្នុងឆ្លៃនោះគ្រឿងអីច្រើនបានអ្នកគាត់ឡានតាហ៊ានឆ្លៃប្រមុកចាំតានីសិននាយយ៉ាំធ្វើហើយគ្រឿងក៏បានដល់គ្រប់យកទេទីនេះបាត់ណោះយីណោះបាត់5គោដែលផាត់ចូលដៃអាទេណាណាជើងហាច់ទេណាជើងហាច់ហ៎គៀចូលតែមិនរួចណាសាកមើលទៅចាំចែកគូចូលមកហូបសាកមកយេសាកមើលមកខ្ញុំរកសាកអានេះចាញ់ចាញ់ទៅហាក់បាត់ហាសិនទៅមកសាកមើលដល់ទៀតមកយកឡើងវាជឹងអៀនđây mà tệ dạ quy à cái tây đó chè quy xơ à tầm ăn xạ bên មួយទៀតណានោះទៀតហ្នឹងមួយទៀតកពោះไล่เลยไล่ไซส์สรอตปากไซส์นี่ไซส์เวลเลตตรงมาไปชัดมานะ
ឲ្យរៀបឆែតតែតៃណាឈប់ហើយមកយ៉ាបាទចូលវិញណាបបាវាកាប់លេខដៃវាផុយហ៎អេកង់ស៊ូស្រត់ដៃខ្សាច់នេះវាផុយខ្លាំងដៃខ្សាច់វាផុលហ៎